បាទសួស្តីអ្នកទាំងអស់គ្នាខ្ញុំធ្វើការបង្ហាញនៅរបៀបចូលទៅដំឡើងកម្មវិធីមួយឈ្មោះថាកម្មវិធី Muscore កម្មវិធី Muscore នេះគឺយើងប្រើសម្រាប់សរសេរនៅ Note ភ្លេងហើយយើងអាចចូលទៅធ្វើការទាញយកដោយមិនអស់ប្រាក់ពីម្ចាស់ដើមរបស់គេបាទអញ្ចឹងដើម្បីចូលទៅធ្វើការ Download ហើយនឹងដំឡើងនៅក្នុងកុំព្យូទ័រយើងសូមបើក web browser មួយយើងប្រើ Firefox នេះបាទបន្តមកនេះកន្លែងនេះយើងអាចវាពាក្យថា Muscore Score បាទអញ្ចឹង Muscore វាចេញអក្សរមកតែប៉ុណ្្នឹងមកក៏បានដែរណាឲ្យវាចេញពាក្យអញ្ចឹងមកបាទហើយយើងចុច Enter ទៅឬក៏យើងបាទចេញមកបែបនេះហើយបាទអញ្ចឹងពេលនោះវាចេញមកនេះ website របស់គេគឺ muscore.org ណាជាង Muscore នេះកន្លែង download យើងចុចកន្លែងហ្នឹងតែម្ដងឬក៏ចុចលើឈ្មោះវានេះក៏បានដែរណាវាចេញមកបែបនេះអញ្ចឹងបើយើងប្រើប្រព័ន្ធ Microsoft នេះ Windows គឺយើងយកផ្នែកខាងនេះចំណែកនេះគឺសម្រាប់ Mac ឥឡូវខ្ញុំបង្ហាញតែរបៀប Windows លើម៉ាស៊ីន Windows អញ្ចឹងយើងចុចទៅលើ Windows នេះមកនេះចុចទៅហ្នឹង download របស់ Windows បាទអញ្ចឹងវានឹងធ្វើការបង្ហាញនេះយើងរងចាំប្រហែល second នេះបាទនេះកម្មវិធីចេញមកហើយចេញមកអញ្ចឹងយើង save វាទៅណា54 MB យើងទំហំវាទូចដែរតែយើងចុច save អញ្ចឹងនេះវាទៅហើយរងចាំរហូតដល់ដើរចប់យឺតឬក៏លឿនគឺពឹងទៅលើ internet របស់យើងយើងចុចមើលនេះល្បឿននេះចុងប្រហែលជា4នាទីឬក៏3នាទីតាម internet យឺតឬក៏លឿនអញ្ចឹងណាបាទអញ្ចឹងវាដើរទៅហើយរងចាំឲ្យវាធ្វើការទាញយកបានចប់សពគ្រប់ហើយទើបយើងធ្វើការដំឡើងវាណាបាទចំពោះកម្មវិធីមួយនេះគឺវាប្រើដោយមិនអស់ប្រាក់ផងហើយមួយទៀតគឺវាល្អសម្រាប់យើងអ្នកសរសេរ Note ភ្លេងគឺសមស្របតាមដល់ចំពោះកម្មវិធីផ្សេងមួយចំនួនទៀតនោះគឺយើងត្រូវការទិញអស់ប្រាក់បាទអញ្ចឹងបើយើងមិនចង់អស់លុយទេគឺយើងប្រើប៉ុណ្្នឹងបានយើងអាចរៀនសូត្របានហើយយើងអាចសរសេរឯកសារអសរភ្លេងនៅលើ staff របស់វានឹងបានណានៅលើអាជួបការបង្កើតជា staff អសរភ្លេងគឺល្អសម្រាប់កម្មវិធីមួយនេះ version របស់វាចេះតែ update ទៅហើយអញ្ចឹងឃើញថាល្អដែរបើយើងប្រើពេញចិត្តអីចឹងយើងចង់ធ្វើ donation ទៅដល់ម្ចាស់ដើមនោះក៏បានវាមានកន្លែងដែលយើងធ្វើ donation អញ្ចឹងបាទនឹងយើងចង់យកវាទៅប្រើប្រាស់ហើយបានជាប្រយោជន៍ច្រើនអញ្ចឹងយើងចង់ធ្វើ donation ហ្នឹងដូចធ្វើដាក់ទានអញ្ចឹងហ្នឹងគឺស្រេចនៅលើចិត្តរបស់យើងចង់ donation ប្រហែលប៉ុណ្្នឹងទៅតែបើយើងប្រើអត់ទាន់មានលទ្ធភាពអញ្ចឹងយើងប្រើដោយ free ពីម្ចាស់ដើមគេនឹងតែម្ដងអាយុចិត្តចប់ហើយនេះប្រហែលជា2នាទីអីទៀតអ៊ីនធឺណិតវាលឿនល្មមដែរមិនជាលឿនហើយក៏វាមិនយឺតបានដែរលឿន200ជាងមេកាគីឡូបៃក្នុង1សេខេនអ៊ីនធឺណិតយឺតជាងហ្នឹងយើងប្រើពេលរៀងយូរតិចទៀតតែបើអ៊ីនធឺណិតដើរលឿនវាទាញដល់ផ្លែតទេវាបានដោនឡូតទាញយកកម្មវិធីហ្នឹងលឿនបាទអញ្ចឹងរងចាំ1នាទីទៀតបាទនេះគឺវាដោនឡូតបានរួចហើយដល់ពេលបានអញ្ចឹងយើងអាចដាក់វាទូនតិចចឹងទៅក៏បានដែរដល់ទីយើងអាចទាញវាមកក្រៅនេះទាញវាមកកន្លែងនេះហ្មងក៏បានណាពីចឹងទៅយើងទាញឬក៏យើងចូលទៅមើលកន្លែងហ្នឹងតែម្ដងបានឡើយយើងទាញដាក់លើនេះស្រួលរកអានេះគឺយើងបិទចោលទៅតែប៉ុណ្្នឹងបានបាទអញ្ចឹងវាកម្មវិធីនេះមកលើនេះអញ្ចឹងដើម្បីធ្វើការដំឡើងគឺយើងចុចពីរដងលើកម្មវិធីហ្នឹងមកបាទពេលនេះវាសួរយើងបែបនេះណាបាទអញ្ចឹងយើងចុចរ៉ៃរ៉ាន់នេះ
Chẳng máu nè bà mau lại ní hay chọn nịch to tiệt to mới chọn chữ rồi nè I accept the term in the license agreement lại ní dương mình bạch lắc đô của bán đấy dương tơ thôi tập nói chọn nịch to tiệt dương xong lắc đô thì tăng của bán đấy chèn lại ní đấy nhom vô chân tay mà đó bạch đô cứ bị trôi được căn program file phải sắp mùi nâng nghiên chứ mùi này rồi làm bởi dưỡng chọn tờ rô vía với nhé này lâu nhìn vô anh chẳng là nhìn mặt đồ đây bà chẳng lại đi bị triêm thôi cả install lên chứ đừng chứ install làm đó này chẳng là ní cứ bảo vệ xua anh chẳng là chứ yes chẳng là thôi cả install thôi tại mà đó mà lại tầm lãng ngầm thì nâng ấy nhé nâng chứ bố Windows đó tay xua anh chẳng lại nó chứng chọn lunch lunch và này thà ba cam thì nên cái này dương thích cứ dương cho finish vì nó ba cam thì nên dương tại bây giờ ấp thích thế cho finish về dương đọc thì chính cho finish cứ cam thì ba coi dương cho ba về nè và chấm nè dương bật tiền vừa mà hình cái nhầm một score vừa làm mà lại này nhé chẳng lại đấy dương cho ba mươi cho finish hay ba cam thì nó mới thân chạy nhầm mấy bật